ានវាប្រហារឃ្លាំងផ្ទុកអាវុធដ៏ធំសំខាន់របស់អ៊ុយក្រែនហ្វ្រាំងស៊ីទឹកសណ្ដែកប្រើសណ្ដែកច្រើនជាងគេទឹកសណ្ដែកខាប់ជាងគេជម្រើសយកតែសណ្ដែកលេខ1តាមរយៈវីដេអូពីកាមេរ៉ាសវត្ថិភាពបានបង្ហាញថាស្រាក់មន្ទីរលូសូវាយ៉ាដែលជាកន្លែងស្តុកទុកអាវុធប្រឆាំងរថក្រោះរថពីដែកនិងគ្រឿងសព្វាវុធផ្សេងទៀតរបស់យោធាអ៊ុយក្រែនត្រូវបានរងការវាយប្រហារដោយមីស៊ីលល្បឿនលឿនជាងសម្លេងរបស់រុស្ស៊ី KH-32 Erlangris បណ្ដាលឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរការរចនាថ្មីនេះបានធ្វើឲ្យ KH-32 អាចបាញ់តម្រង់គោលដៅក្នុងចម្ងាយ600គីឡូម៉ែត្រទៅ1000គីឡូម៉ែត្រដោយល្បឿនលឿនជាងសម្លេងអតិបរមាលើ2 Mach 4ឬស្មើនឹងល្បឿន1372ម៉ែត្រក្នុង1វិនាទីហើយវាអាចមានសមត្ថភាពកិច្ចផុតពីកាំជ្រួចមីស៊ីលស្ទាក់ចាប់មួយចំនួនដូចជា SM-6 និងជាពិសេសប្រព័ន្ធរ៉ាដាមួយចំនួនក៏មិនអាចស្កេនចាប់វត្តមានរបស់វាបានឡើយដោយសារវាអាចហោះក្នុងកម្ពស់ទាបប្រក់ទឹកសមុទ្រឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cools.